ស៊ុមប្រងប្រយ័តភូចយិនស៊ិងវិវត្តជាភូចសង្ការាបណ្ដាលឲ្យកម្ពុជាមានភ្លៀងធ្លាក់ជាមួយកោរណទះនឹងខ្យល់កន្ត្រាក់រយៈពេល3ថ្ងៃក្រសួងធនធានទឹកនិងអូតូនិយមបានឲ្យដឹងថាភូច T22 ឈ្មោះយិនស៊ិងដែលកើតនៅមហាសមុទ្រប៉ាស៊ីហ្វិកខាងលិចបានវិវត្តទៅជាភូចសង្ការាបានមានអតិពលខ្លាំងលើប្រព័ន្ធខ្យល់មូសុងអេសានខណៈសម្ពាធទាបក្រប្រដប់លើសមុទ្រចិនខាងត្បូងឈូងសមុទ្រថៃនិង ប្រដាប់លើភៀកខាងក្រោមនៃអាងទន្លេមេគង្គនិងលើព្រះរាជាណាចក្រកម្ពុជាក្រសួងធនធានទឹកបានបញ្ជាក់ថាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី6ដល់ថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2024នៅតំបន់វិលទំនាបមានសីតុណ្ហភាពមួយជុំអបបរមា22អងសា C និងសីតុណ្ហភាពមួយជុំអតិបរមា32អងសា C ខ្យល់បក់មកពីទិសអេសាននិងទិសបូកមានល្បឿនមួយជុំ4.5ម៉ែត្រក្នុងមួយវិនាទីខេត្តបន្ទាយមាន នៃបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយកោរន្ទះនិងខ្យល់កន្ត្រាក់ក្របរំដោះលឿផ្ទៃដី55%ចំណែកនៅតំបន់គពងរៀបមានសសិដ្ឋហភាពមួយជុំអបបរមា20អង្សាសេនិងសសិដ្ឋហភាពមួយជុំអតិបរមា31អង្សាសេខ្យល់បក់មកពីទិសអេសាននិងទិសបូមានល្បឿនមួយជុំ3ម៉ែត្រក្នុងមួយវិនាទីខេត្តកំពង់ស្ពឺបាយ នឹងស្ទឹងត្រែងក្រចេះរតនគរីមណ្ឌលគរីតំបន់ជួភ្នំក្រវ៉ាញ់និងជួភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយកោរន្ទះនឹងខ្យល់កន្ត្រាក់គ្របរំដប់លើផ្ទៃដី25%រីឯតំបន់មាត់សមុទ្រមានសីតុណ្ហភាពមជ្ឈមអបបរមា21អងសា C និងសីតុណ្ហភាពមជ្ឈមអតិបរមា31អងសា C ខ្យល់បក់មកពីទិសអេសាននិងទិសអាគ្នេមានល្បឿនមជ្ឈម2.5ម៉ែត្រក្នុងមួយវិនាទីខេត្តកោះកុងប្រសិញ្ញុគំពតកែបនិងជួ ភ្នំបូកូអាចមានភ្លៀងធ្លាក់ជាមួយផ្កររន្ទះក្នុងខ្យល់កន្ត្រាក់ក្រោបដំដប់លើផ្ទៃដី15%ខណៈរលកសមុទ្រមានកម្ពស់មជ្ឈមអបបរមា0.50ម៉ែត្រនិងកម្ពស់មជ្ឈមអតិបរមា1.25ម៉ែត្រ NH Auto មានលក់នឹងទទួលកម្ម៉ុងឡានអគិសនីគ្រប់ប្រភេទសូមទំនិញទំនង់012និង016 988234